ើកមកដុំឡើងធំចឹងណាមកដុំគេលក់តម្លៃធំតាមដុល្លារជីក1ទេណាតោកគ្នាហើយតម្លៃមកដុល្លារជីក1នេះហាក់គឺមាននៅគ្រប់សាខាទាំងអស់របស់ Burger Boy សម្រាប់ប្រម៉ូសិននេះហាក់គឺធ្វើជារៀងរាល់ខែណាតោកគ្នាមួយខែគឺគេធ្វើម្ដងនិយាយទៅនៅដើមខែឲ្យតែនៅថ្ងៃទី1ដល់តែគេធ្វើប្រម៉ូសិនមកដុល្លារជីក1នេះឡើងហើយថ្ងៃស្អែកនេះហាក់គឺជាថ្ងៃទី1ហើយចឹងកុំភ្លេចទៅទទួលប្រម៉ូសិនទាំងអស់គ្នាណាខ្ញុំតើបតែបានដឹងដែរទេថា Brand Burger Boy នេះហាក់គឺជា Brand របស់កូនខ្មែរតែគាត់បានបង្កើតឬប្រមូលធ្វើ Burger នេះឡើងហើយដោយខ្លួនឯងខ្ញុំពិតជាសប្បាយចិត្តមែនទែនពេលដែលដឹងថាខ្មែរយើងគឺមានសមត្ថភាពមិនធម្មតាទេគឺគាត់អាចបង្កើត Brand Burger បានដោយខ្លួនឯង Burger គេចេញមកមួយមួយឡើងធំខ្លំខ្លំមកដាក់មួយនឹងតែឆ្អែតមកចឹងដាក់នៅចិត្តមុខខ្ញុំមកនិយាយថា Burger ធំជាងមុខខ្ញុំទៀតហើយចំពោះរសជាតិវិញគឺពិតជាឆ្ងាញ់មែនទែនមិនចាញ់ Brand សូកេមែនទេណាដល់គ្នា Brand របស់ខ្មែរពិតមែនតែខ្ញុំឃើញថាការរៀបចំជិះមកគឺស្តង់ដារល្អធំធេងការគ្រប់គ្រងផលិតផលក្នុងស្រុកបែបនេះវាក៏ជារឿងមួយផ្នែកដែរក្នុងការជួយសេដ្ឋកិច្ចនៅក្នុងប្រទេសយើងដើម្បីមានភាពល្អប្រសើរឡើងហើយអីដែលកាន់តែពិសេសទៀតនោះសាច់មាន់ដែលគាត់យកមកប្រភេទទាំងអស់នេះគឺជាសាច់មាន់ដែលផលិតនៅក្នុងស្រុករបស់យើងហើយមិនថាទឹកម៉ាយ៉ូណេសឬមកទឹកសោះអីផ្សេងផ្សេងទេគឺគាត់ធ្វើឡើងដោយខ្លួនឯងហើយគាត់មានរូបមន្តអីធំធេងមកពីសហរដ្ឋអាមេរិកហើយខាងគាត់នេះហ่าមិនមានធំតែ Burger ទេឥឡូវនេះគាត់បានអាប់ដេតមីនុយឆានគួរសមដែរសាច់បាយថ្ងៃថងអីក៏មានដែរហើយនេះគឺជាបាយមាន់ក្រេសាច់មាន់ហ្នឹងគឺគេយកទៅបងហើយគេយកទៅប្រឡាក់ជាមួយនឹងទឹកសោះមានទឹកពេញប៉ោះមានអីចឹងទៅហើយគេហុយល្ងពីលើហ្នឹងចំពោះបាយដែលខ្ញុំញ៉ាំទាំងអស់នេះហ่าខ្ញុំគិតថាញ៉ាំចេញមកគឺត្រូវមាត់ឆ្ងាញ់ល្អមកធ្វើការថែមថយទឹកជ្រលក់អីហើយចំពោះសាច់មាន់ទាំងអស់ហ្នឹងខ្ញុំទុកយូរតិចមែនតែញ៉ាំទៅគឺនៅស្រួយល្អណាស់ចុងក្រោយគេនេះគឺជាបាយមាន់មកតេបងចេញមកគឺឡើងខ្លែកមកខ្ញុំមិនដាញ៉ាំពីមុនមកទេសាច់មាន់ហ្នឹងគេយកទៅបងឲ្យស្រួយបន្ទាប់មកគេសូបមកតេឆានៅលើនឹងគេដាក់ម្ទេសឲ្យច្រើនខ្ញុំមិនដឹងថាគាត់ឆាម្ទេសហ្នឹងដាក់អីខ្លះហើយតែពេលញ៉ាំទៅអូយឡើងជាតិសាហាវហើយរៀងហលតិចតិចដែរហ្នឹងអ្នកចូលចិត្តញ៉ាំហលហើយស្អាតនេះគឺដឹងថាត្រូវហ្មងសម្រាប់អូនអូនសិស្សសាលាពេលដែលតែញ៉ាំ Burger Boy កុំភ្លេចបរិហាកាត់សិស្សផងដើម្បីទទួលបានការបញ្ចុះតម្លៃរហូតដល់ 10% ជារៀងរាល់ថ្ងៃយើតែគាត់តែបរិហាកាត់សិស្សទៅគឺបានហើយហើយមួយទៀតចំពោះបងប្អូនចូលចិត្ត Muslim មកគាត់អាចតែញ៉ាំ Burger នៅកន្លែងនេះបានដែរហើយចំពោះសាខាដែលខ្ញុំបានទៅហ្នឹងគឺនៅក្នុង Eden Garden Burger Boy មានសាខាចំនួន17សាខាចំបីតែនៅក្នុងខេត្តកណ្ដាលខេត្តស្វាយរៀងអីក៏មានដែរហើយមាននៅលើផ្លូវល្បឿនលឿនកន្លែងចំណតឡានគីឡូលេខ63ទៀតមានទាំងទៅមានទាំងមក